សុំយាយសួងតើខ្ញុំអាចផឹកទឹកបានទេខ្ញុំមិនអាចទ្រាំបានទេខ្ញុំនឹងធ្វើអ្វីដែលលោកយាយចង់ឲ្យខ្ញុំធ្វើខ្ញុំអាចឲ្យលុយយាយតាមដែលយាយចង់បានឲ្យអ្វីខ្ញុំញ៉ាំខ្លះមកកុំធ្វើបែបនេះអីមិនឯងចុះចាញ់បែបនេះពួកយើងមិនអាចក្រោកឈរបានទេពេលឯងចុះចាញ់ឯងអាចញ៉ាំចំណែកពួកយើងបានកុំធ្វើបែបនេះឬទេខ្ញុំបានស៊ូហើយខ្ញុំនឹងស្លាប់នៅទីនេះខ្ញុំមិនចង់ស្លាប់ទេខ្ញុំនឹងធ្វើតាមវិធីរបស់ខ្ញុំចប់ខាត់ទៅកុំធ្វើបែបនេះយាយលើខ្ញុំទេយាយលើទេ